បាទសួស្តីបងប្អូនថ្ងៃនេះហើយនេះមកខ្ញុំគាត់ចង់ពោលថាប្រហុកនៅត្រីកម្មាចំហុយប្រហុកហ្នឹងណាមានពងទាប្រៃមានសាច់ជ្រូកបីជាន់មានត្រីកម្មាចឹងមកផ្សំគ្នាទៅណាបងប្អូនឃើញនេះបងប្អូនឃើញបន្លែឆ្ងាញ់ហ្នឹងថ្ងៃនេះគាត់ចង់ពោលបន្លែស្រស់ស្រស់ជាមួយនឹងត្រីកម្មាចំហុយម្ដងអូបងប្អូនឃើញនេះមកកញ្ញាបាទតាតើវាមានជាតិឆ្ងាញ់អញ្ចឹងណាបាទនេះបន្លែនេះយើងមានការ៉ុតមានស្វាយកញ្ញាមានត្រសក់មានបន្ទីហើយមានសាឡាត់ស្រួយនៅក្នុងនឹងទៀតបងប្អូនឃើញហ្នឹងបាទស្គាល់បងប្អូនណាធ្លាប់ធ្វើឯងបាទអត់ទៅឆ្ងាញ់ណាបើធ្វើហូបហ៎បាទគាត់តែឃើញកសាតែព័តតែនេះបាទឆ្ងាញ់ដល់ហើយនេះអូគាត់ឆ្លើយថាឆ្ងាញ់ហ្នឹងតែគាត់ចង់ហូបតែគាត់ធ្វើទៅផ្សារជុំវិញអញ្ចឹងទៅក៏បងប្អូនគាត់មានគេទៀតមានគ្រឿងមកកូនចានហ្នឹងវាថែមទៅគ្រឿងមកកូនចានមកជាមួយទៅដាក់ឲ្យណាននៃម្ដងអូសាបាទយើងដាក់នៃពងទៀតប្រៃហើយផងបាទអូដាក់ទៅអត់ខោហើយបងប្អូនទៅគឺប្រសាទទៅគាត់ឯងបងប្អូនណាដែលទៅជួយចិត្តបន្តស្រស់ស្រស់នេះជាមួយប្រហុកចំហុយត្រីកមាតាពោតគេប្រៃសាច់ជ្រូកបីជាន់នេះអញ្ចឹងណាទៅថាស្ងាត់បងបងណាណាមកតបមកហើយក៏បាទយើងគូចឹងណាបងប្អូនបងប្អូនសាកមើលសាកធ្វើហើយចឹងសាកមើលឆ្ងាញ់ឆ្ងាញ់ពងទាប្រៃទៀតមកបាទពងទាប្រៃទៀតមកឆ្ងាញ់ណាបងប្អូនឯងក៏ដាក់ត្រប់ទៅឆ្ងាញ់ណាបាទអត់នេះខ្ញុំគាត់គូគូគាត់តែបថាកន្តងពុះ3គ្រានេះគឺតែបំផ្លែតែបងប្អូនចូលតែផ្សារ100ហ្មងទិញគ្រឿងសំគ្រឿងអីហ្មងអែបោះគាត់ពីពុះពីពុះច្រាំគឺក្នុងអញ្ចឹងទៅហើយស្ញើបងប្អូនមើលតែអានេះសូម្បីថាបាយកកប្រទេសក៏ឆ្ងាញ់ដែរបាទត្រីកម្បាចំហុយគុំពលទៀមប្រៃសាច់ជ្រូក3ជាន់ហ្នឹងបាទស្ញើទៅអត់ស្រាប់ហើយស្មាតាពេញហ្នឹងតិចឡងអឺបើគេតិចតូចនេះទូតិចទៀតមិនហ៎ទៅបដាលេងមានប្រអប់ទៅហ្នឹងហើយថាចង់ដាក់បានលោដែរបងប្អូនថាពេញលោបានប្រហែលចូលឆ្នាំហ្នឹងខ្វះតែ2ថ្ងៃចូលឆ្នាំទៅទៅតែជិះទៅកាន់ស្រុកកំណើតអស់ទៅមុនទៅកាន់តាមបណ្ដាខេត្តស្រុកកំណើតរបស់លោកទីវត្តអារាមរបស់លោកតាមបណ្ដាខេត្តនៃទីនេះអញ្ចឹងណាបើគ្រួសារខ្ញុំតែងតែដាក់បាត់លោករាល់ព្រឹកបាទធ្វើអញ្ចឹងទៅយើងចាប់លេខមួយចំណែកទាំងតាបាត់ប្រសងដែលលោកមកសិក្សានៅទីក្រុងភ្នំពេញអញ្ចឹងណាតាមបណ្ដាខេត្តប្រទេសថ្ងៃហ្នឹងក៏បានរៀបចំកម្មវិធីចំណែកទីក្រុងលោកមិនទៅតាមស្រុកអស់ហើយទៅលេខស្រុកបងប្អូនរបស់បងប្អូនតាមបណ្ដាខេត្តទីអស់ចឹងក៏ពេញពេញចឹងចឹងឆ្ងាញ់ណាស់បងប្អូនឃើញនេះស្អិនល្អទៀតឆ្ងាញ់ណាស់យើងហូបបានយឺតទៅយើងដាក់ទៅខ្លួនឯងដល់អត់ប្រែឆ្ងាញ់ណាស់បងប្អូនណាហើយមកបបឆ្ងាញ់ណាស់បងប្អូនទៅសក់ទៅមកទៅមានត្រីកម្បាចំហុយមានទឹកគ្រឿងបង្គោលចានទៀតឲ្យទាស់ចិត្តចង់មួយណាក៏ចង់មួយនឹងចង់គុំមួយណាដាក់មួយនឹងបានបាទនេះទៅធ្វើយ៉ាងនេះបាទនេះសម្រាប់ពេលព្រៀងនៅបងប្អូនសក់ពណ៌បងប្អូនក៏ជឿធ្វើសាត្រីកម្បាចំហុយដាក់ពងទាប្រៃតាសាច់ជ្រូកបីជាន់គ្រឿងក្រៅដែលបងប្អូនគាត់ធ្វើមកដូចថាបាទនៅទៅបាយគេបាត់ផ្លែគាត់ឆ្ងាញ់ដែរតែគាត់និយាយទៅផ្លែទៅកាត់តែអែមស្វីតស្វីត
chiết lò lò មានស្ពៃញ៉ាញ់មានការ៉ុតមានទុសក់ពេញញ៉ាញ់ពេញហ្នឹងគាត់ចាប់ទៀតមកនេះមកស្ពៃញ៉ាញ់ទៀតធម្មជាតិពោលទៅសារធម្មជាតិមកណាមកណាទៀតតើទឹកដើមត្រៃធម្មជាតិទៀតនេះអូអែមមកត្រូវចិត្តគាត់ណាដាក់មកដាក់យកមកអស់ដៃមកបងប្អូននេះឃើញនេះបាទបាទមានសិតឡើងយើងទិញផ្លែធម្មជាតិណាស្គាល់តែគាត់ព្រោះគាត់ដាក់ឡប់ទៅអស់បងប្អូនបើសាឡាត់មួយអត់ធំទៀតតែការចូលចិត្តបាទអូខេស្ងាញ់ណាស់បាទឆ្ងាញ់ណាស់ស្រួយមកតែបងប្អូនឃើញណាស់ជាលោកមកជួយឆៃមកកលាតាក់ជាមួយនឹងតែឃើញនេះអូអែមកណែអូអែមកបាទមានប្រទេសមានឯត្រប់ទៅជាមួយទៀតឆ្ងាញ់ណាស់បងប្អូនណែណាស់អត់ទេចង់ប្រឆាំងឆ្ងាញ់ណាស់មកគេទៀតស្អាតមកស្អាតមកបងប្អូនដែលតាក់ដែលនៅមើលក្នុងវីដេអូនេះស្រាប់ទៅស្រាប់ទៅមកបានត្រីកាម៉ាចំហុយដាក់ពងទាប្រើសាច់ជ្រូកបីជាន់ចេះបីជាន់ចេះទៀតហើយមានបន្លែស្រស់ទៅជាមួយទៀតហើយមានទឹកគ្រឿងក្នុងមកូនចានទៀតអូបងប្អូនហូបដើរលេងក៏បានជួបជុំគ្រួសារក៏បានដែរបាទវាថាមកអែមកបាទគេនេះគ្រួសារខ្ញុំមិនចេញទៅក៏ទុកចិត្តដែរបាក់មកមកអែមកបងប្អូនទៅជាន់មកនេះខ្ញុំអត់បានថតតែគាត់កំពុងធ្វើចិត្តកន្លែងចិត្តអីបងប្អូនប្រញាប់ឡើងចូលរវល់ដែរទៅគាត់រៀបចំពោលឲ្យបាយចឹងទៅក៏ខ្ញុំថតបទពិសោធន៍របស់ខ្ញុំគាត់គាត់បានធ្វើឲ្យរួចរាល់ចឹងនោះសម្រាប់បងប្អូនណាទៅតំណងណាបាទដល់វត្តទៀននេះយើងចូលទៅវត្តទៀតអូជីជីចាស់ចាស់ទៀតទៅចិត្តណាស់ពេលបាយយកមកគាត់ចូលចិត្តណាស់បាទគាត់ហូបទៅចឹងបានចៅចៅយកទៅធ្វើជូនគាត់ចឹងទៅអូបាទចៅតែផ្សេងផ្សេងធ្វើចឹងគាត់ទៅគាត់ចូលចិត្តណាស់បាទអោយពោចៅអោយពោកូននៅអូដូចទឹកគាត់ចូលចិត្តណាស់បាយយណាស់ងាណាបាទតែជាលមួចចឹងទៅចំហយ៉ាងទៅឡើងកំពុះស្អាតឥឡូវហាន់នេះនៅគាត់លេងឆ្ងាញ់ពេកអស់មកជាហៀងមកចិនដិតទៅនេះបាទមកជួយណាស់អត់ទៅស្ដាប់ទៅ
นังจังปนังสักพอปูจังปนังสักจ้านังจังเงียบไปตรงกลางกลางเตียนถอดมือเตียนโอเคบายบาย